ណាគេ fan ផាត់ស្ងោទូសកាយខ្លះថ្ងៃនេះខ្ញុំនឹងនាំអ្នកនរអ្នកគ្នាមានធ្វើទឹកជ្រលក់សម្រាប់ញ៉ាំជាមួយនឹងផាត់ស្ងោអូខេជាដំបូងធ្វើការម្ទេស2គ្រាប់បន្តមកទៀតដាក់អំបិលចំនួន2សភាសម្រាប់ប៊ីចេងដាក់ប្រមាណស្មើអំបិល2សភាដូចគ្នាហើយធ្វើការបុកវាឲ្យម៉ត់ចូលគ្នាអ្នកទាំងអស់គ្នាដឹងអត់ថាទឹកជ្រលក់ពណ៌សសដូចតៅហ៊ូហ្នឹងក្នុងហ្នឹងមានដាក់តៅហ៊ូណាមូលហេតុដែលធ្វើឲ្យទឹកជ្រលក់ហ្នឹងឡើងពណ៌សមកពីប្រតិកម្មរវាងទឹកក្រូចឆ្មាជាមួយប៊ីចេងអញ្ចឹងបងអ្នកទាំងអស់គ្នាចង់ឲ្យវាឡើងពណ៌សកាន់តែខ្លាំងយើងដាក់វាជាងកាន់តែច្រើនទៅតែទឹកជ្រលក់យើងហ្នឹងឡើងពណ៌កាន់តែសហើយហើយទឹកជ្រលក់ហ្នឹងបើសិនជាគេធ្វើលក់វិញគេដាក់ក្រូចឆ្មាឯគេដាក់ទឹកខ្មេះនៅពេលដែលយើងកូរវាជាងយើងឲ្យលាយចូលគ្នាជាមួយទឹកក្រូចឆ្មាហ្នឹងទៅវាធ្វើឲ្យទឹកជ្រលក់យើងបែករាងសសហើយបន្ទាប់ពីឡើងពណ៌ដែលយើងពេញចិត្តហើយធ្វើការដាក់ស្ករចំនួន3សភាចូលបើសិនជាអ្នកទាំងអស់គ្នាធ្វើបរិមាណនឹងច្រើនអាហ្នឹងយើងគុណគូគ្រឿងផ្សំតាមហ្នឹងណាហើយសម្រាប់រសជាតិអ្នកទាំងអស់គ្នាអាចភ្លក់មើលបានស្ទើរអីយើងថែមតាមចំណង់ចិត្តទៅធ្វើការកូរស្ករយើងឲ្យវាលាយចូលគ្នាមកទឹកជ្រលក់យើងហើយនេះអ្នកទាំងអស់គ្នាអាចមើលបានអូខេឥឡូវយើងមកធ្វើការដាំទឹកស្ងោរប្រហិតម្ដងធ្វើការបង់ស្លឹកក្រូចសើចចូលបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យប្រហិតយើងកាន់តែឈ្ងុយអ្នកទាំងអស់គ្នាអាចដាក់គល់ល្ក្រៃចូលទៀតក៏បានដែរប៉ុន្តែដោយសារថ្ងៃនេះខ្ញុំមានតែស្លឹកក្រូចសើចខ្ញុំដាក់តែស្លឹកក្រូចសើចទៅនៅពេលដែលអ្នកទាំងអស់គ្នាដាក់ប្រហិតស្ងោរព្យាយាមធ្វើម៉េចឲ្យប្រហិតយើងលិចណាចឹងបានប្រហិតយើងស្ងោរទៅវាឆ្អិនស្មើគ្នាល្អខ្ញុំស្ងោរប្រហែលជារយៈពេល2ទៅ3នាទីមើលតើវារៀងឆ្អិនល្មមហើយធ្វើការបិទភ្លើងចឹងប្រហិតយើងអាចយកញ៉ាំបានហើយនិយាយទៅមួយមុខហ្នឹងគឺងាយងាយហ្មងអត់សូវម្បាក់ឯងសំខាន់រសជាតិពេលធ្វើញ៉ាំទៅណាឆ្ងាញ់ដូចគេធ្វើលក់អញ្ចឹងអ្នកទាំងអស់គ្នាអាចសាកធ្វើញ៉ាំខ្លួនឯងនៅផ្ទះបានបើសិនជាបានសាកធ្វើតាមហើយកុំភ្លេចខមមិនប្រាប់ខ្ញុំផងណាមកឥឡូវទៅញ៉ាំជាមួយខ្ញុំទាំងអស់គ្នាញ៉ៃមែនណាអាកវីក្បាលនេះមានសម្ដែងណាអាហ្នឹងគឺ reaction ពិតពិតហ្មងដោយសារតែរសជាតិណាវាឆ្ងាញ់ដូចគេធ្វើលក់អញ្ចឹងហើយសំខាន់ញ៉ាំស្និតមាត់ទៀតបាទសិនជាអ្នកទាំងអស់គ្នា follow ខ្ញុំនៅក្នុង Instagram ប្រកាសជាដឹងហើយថាខ្ញុំអាសាទៅញ៉ាំប្រហិតស្ងោរមែនតើអនណាក៏មកទឹក2ទៅ3ដងអីដែរដល់ឥឡូវចេះធ្វើទឹកជ្រលក់អញ្ចឹងប្រហែលជាអាសាធ្វើញ៉ាំខ្លួនឯងនៅផ្ទះហើយមើលទៅអូខេវីដេអូថ្ងៃនេះមានប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាបាយ